លោកយាយជំរាបសួរលោកយាយជើញមកពីខាងណាដែរអូជើញមកពីតកែវបាទឥឡូវបានបើកឲ្យចូលសុវ័យចិត្តទេលោកយាយហើយជើញមកតាំងពីស្មានណាដែរលោកយាយតាំងពីម៉ោង5ព្រឹកហើយចាំឡើងមកព្រឹកតែមកតបានមកលេងលើកោះបាទនេះគឺជាខ្លោងទ្វារនៃមហារោងបរូបនៅកម្មវិធីចម្រើនបជនសម្ដេចម៉ែបាទសូមជំរាបសួរពុកម៉ែបងប្អូនបាទព្រះថេរានុថេរៈគ្រប់ព្រះអង្គបាទឥឡូវនេះគឺត្រឹមវេលាម៉ោង 1:00 កន្លះនេះគឺឃើញថាមានការបើកនៅស្ពាននេះដើម្បីឲ្យបងប្អូនពុទ្ធបរិស័ទយើងបានអញ្ជើញមកទីនេះបានចូលទៅទស្សនានៅខាងលើកោះបាទពីព្រោះថាគាត់រងចាំអស់រយៈពេលជាងកន្លះថ្ងៃហើយបាទគាត់អញ្ជើញមកតាំងពីព្រឹកព្រលឹមហើយឥឡូវនេះគឺគាត់បានចូលទៅទស្សនាពីទិដ្ឋភាពអំពីមហារោងក្រោយពីបញ្ចប់កម្មវិធីបន់ចម្រើនបជនសម្ដេចម៉ែបាទបើយើងគិតទៅគឺគាត់ចង់ទៅឃើញនៅមហារោងនេះតែម្ដងបាទហើយនឹងបងប្អូនយើងដតីទៀតគឺមិនធ្លាប់បានអញ្ជើញមកទីនេះដូច្នេះគាត់ចង់ឃើញនៅទិដ្ឋភាពនៅខាងលើកោះនេះតែម្ដងបាទជាពិសេសនោះគឺរហាត់ទឹកតែម្ដងបាទរហាត់ទឹកកោះគោកធ្លកហើយនេះពុកម៉ែបងប្អូនអ្វីដែរប្លែកបំផុតនោះគឺនៅនឹងជុំវិញនៅនឹងកោះគោកធ្លកនេះតែម្ដងបាទកាលពីមុនគឺយើងឃើញមានការបិទនៅរបងបាទបាំងនៅរបងសំណាញ់ពណ៌ខៀវហើយសម្រាប់ថ្ងៃនេះគឺត្រូវបានរើសំណាញ់នេះចេញទាំងអស់បាទអាចបើកឲ្យបងប្អូនពុទ្ធបរិស័ទយើងអញ្ជើញចូលទស្សនាបានដោយសេរីហើយសម្រាប់ការបាំងរបងនៅនឹងជុំវិញកោះកោះស្លន់នេះដែរគឺខ្ញុំមានការងឿងឆ្ងល់ជាខ្លាំងបងប្អូនពីដំបូងឡើយគឺខ្ញុំគិតថាព្រះអង្គនឹងបើកឲ្យបងប្អូនពុទ្ធបរិស័ទយើងចូលដើរលេងមើលទស្សនានៅតាមផ្លូវដែលបានរៀបដោយថ្មបាយក្រៀមនេះនៅពេលចូលឆ្នាំដល់ពេលចូលឆ្នាំហើយនៅតែមិនបើកឲ្យបងប្អូនពុទ្ធបរិស័ទយើងទៀតហើយឥឡូវនេះគឺយើងបានគឺខ្ញុំបានជាក់ច្បាស់នៅក្នុងចិត្តហើយថាមូលហេតុនៃការបិទនិងថែទាំស្មៅឲ្យនៅដោះល្អគឺដើម្បីត្រៀមនិងរៀបចំកម្មវិធីបន់ចំណានសម្ដេចម៉ែនៅថ្ងៃនេះតែម្ដងបាទហើយនេះគឺជាអ្វីដែលជាក់ច្បាស់នៅក្នុងចិត្តហើយថាការបិទបាំងមិនឲ្យបងប្អូនពុទ្ធបរិស័ទយើងចូលបានដើរលេងនៅក្នុងសួនស្មៅនៅជុំវិញកោះគោកធ្លកនេះគឺដោយសារតែមូលហេតុនេះបាទហើយឥឡូវនេះឃើញថាបងប្អូនពុទ្ធបរិស័ទយើងកំពុងតែសប្បាយរីករាយនៅក្នុងចិត្តនៅក្នុងការដើរទស្សនានៅជុំវិញកោះគោកធ្លកក៏ដូចជានៅលើកោះស័ក្តិសិទ្ធិទាំងមូលតែម្ដងបាទហើយនេះពុកម៉ែបងប្អូនខ្ញុំមិនបានមកទេនៅថ្ងៃដាំដាំអំពិលដែលមានអាយុកាលដូចជា100ឆ្នាំឯណោះពុកម៉ែបងប្អូននេះបានយកមកដាក់ដាំនៅចំកណ្ដាលកោះគោកធ្លកតែម្ដងហើយនេះគឺឃើញថាបងប្អូនពុទ្ធបរិស័ទយើងគឺពិតជាមានភាពរីករាយនៅក្នុងចិត្តជាខ្លាំងនៅពេលដែលបានបើកឲ្យទៅចូលបានទស្សនា
នៅខាងលើកោះសាសិតនេះពីព្រោះគាត់រងចាំអស់រយៈពេលជាច្រើនម៉ោងហើយបាទឥឡូវខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនទៅមើលនៅខាងក្នុងមហារោងបន្តិចសិនបាទថាអាចឲ្យបងប្អូនពុទ្ធបរិស័ទយើងចូលបានឬក៏យ៉ាងណាសូមអញ្ជើញអត់ពុកម៉ែបងប្អូនទៅទស្សនាជាមួយខ្ញុំបាទនេះពេលដែលមុនកម្មវិធីគឺมันមានការបើកឲ្យបងប្អូនយើងចូលមកទេនៅលើកោះនេះបាទมันត្រឹមតែបិទនៅមហារោងទេសូម្បីតែនៅលើកោះស័ក្តិសិទ្ធិនេះក៏មិនអនុញ្ញាតឲ្យចូលមកដែរបាទនេះគឺជាខ្លោងទ្វារនៃមហារោងបរិបនៅកម្មវិធីចម្រើនប្រជជនសម្ដេចម៉ែបាទនេះបងប្អូននេះគឺទស្សនវិជ្ជានៅក្នុងមហារោងបន្ទាប់ពីបញ្ចប់នៅកម្មវិធីបន់ចម្រើនប្រជជនសម្ដេចម៉ែឥឡូវនេះឃើញថាក្រុមការងារកំពុងតែធ្វើការរੂរើនៅសម្ភារៈមួយចំនួនចេញបាទភាសាតែកម្មវិធីគឺបានបញ្ចប់ការពិព្រឹកមិញហើយធ្វើតែមួយព្រឹកទេហើយល្ងាចនេះលើថាព្រះអង្គនិមន្តទៅប្រារព្ធនៅកម្មវិធីចម្រើនប្រជជននេះនៅឯភ្នំពេញបន្តបាទមកបងប្អូននេះគឺយុទ្ធសាស្ត្រនៅក្នុងមហារោងបាទយើងបានត្រឹមតែឃើញមហារោងក្រោយពីបញ្ចប់នៅកម្មវិធីបន់ចំណាំបុជនទេបាទបាទឥឡូវសូមនាំអរំពុកម៉ែបងប្អូនមកទស្សនាបានប៉ុណ្ណេះឥឡូវនាំអរំពុកម៉ែបងប្អូនទៅទស្សនានៅខាងក្រៅវិញបាទឥឡូវនាំអរំពុកម៉ែបងប្អូនមកមើលនៅខាងកោះកោកខ្លោងម្ដងទៀតហើយយើងធ្វើដំណើរទៅសុសុខទុកដូចជាទស្សនាបងប្អូនពុទ្ធបរិស័ទយើងនៅខាងនៅរហាត់ទឹកបងប្អូនបាទឥឡូវនេះយើងឃើញថាបងប្អូនពុទ្ធបរិស័ទយើងនៅខាងរហាត់ទឹកនេះគឺណែនតែម្ដងបាទមិនដឹងថាអញ្ជើញមកពីខាងណាខ្លះទេបាទគឺច្រើនមែនតែម្ដងនេះហើយសម្រាប់ថ្ងៃនេះដែរគឺបានដំណឹងថាអ្នកនៅភូមិខ្ញុំនៅឯខាងខេត្តកំពង់ចាមក៏បានអញ្ជើញមកដែរបាទនេះឃើញនៅពេលដែរក្រុមការងារបានបើកឲ្យបងប្អូនយើងអញ្ជើញមកបានចូលទស្សនានៅលើកោះស័ក្តិសិទ្ធិនេះគឺឃើញថាមានភាពសប្បាយរីករាយមែនតែនមកគាត់គឺពិតជាមានភាពស្រស់ស្រាយមែនតែនបាទឃើញថាសម្រុកមកគោលដៅរបស់គាត់គឺមកទស្សនានៅទស្សនវិជ្ជានៅរហាត់ទឹកនេះផ្ទាល់តែម្ដងបាទដូចឃើញបានឃើញនៅក្នុងខ្សែវីដេអូដែលខ្ញុំកំពុងតែដិតជូនពុកម៉ែបងប្អូនបានទស្សនានេះបាទហើយនៅទីនេះបាទឃើញថាគាត់មានការគោរពបូជាមានជំនឿទៅតាមគ្រប់ទីតាំងទាំងអស់នៅទីនេះបាទទឹកដែលបានហូរធ្លាក់ចេញពីរដ្ឋនេះគឺគាត់តែងតែយកមកលុបមុខលុបមាត់ដើម្បីដោយសារតែគាត់មានជំនឿថានឹងទទួលបានពរបានជ័យពីទីទឹកដីស័ក្តិសិទ្ធិនេះបាទទីទឹកដីស័ក្តិសិទ្ធិនេះតែម្ដងបាទបងប្អូននេះ
នេះគឺជាទស្សនភាពនៅនឹងកោះស័ក្តិសិទ្ធិបានឃើញថាបងប្អូនពុទ្ធបរិស័ទយើងសម្រុកមកទីនេះច្រើនមែនទែនហើយឥឡូវនេះទៅបីមានអាកាសធាតុក្តៅយ៉ាងណាក៏ដោយតែគ្រាន់តែថាមានការអនុញ្ញាតឲ្យចូលទស្សនានៅលើកោះភ្លៀមគឺថាសម្រុកមកតែម្ដងបាទដោយសារតែមុននេះគឺបងប្អូនពុទ្ធបរិស័ទយើងច្រើនមែនទែននៅនឹងខាងវត្តឯណោះគ្រាន់តែថាទទួលដំណឹងថាបើកឲ្យចូលកោះភ្លៀមគឺលក្ខណៈថាមិនមែនមកធម្មតាទេបងប្អូនគឺសម្រុកមកតែម្ដងដូចឃើញនៅក្នុងខ្សែវីដេអូនេះអញ្ចឹងគឺតាំងអំពីស្ពាននេះរហូតមកដល់រហ័តទឹកនេះគឺមានបងប្អូនពុទ្ធបរិស័ទតាមផ្លូវហោហែតែម្ដងបាទខ្ញុំនឹងផ្ដិតរូបភាពនេះឲ្យបានយូរបន្តិចជូនពុកម៉ែបងប្អូនបានទស្សនាមានការអត្ថាធិប្បាយខ្លះមិនមានខ្លះបាទឥឡូវជួបទស្សនទុកលោកជ័យបន្តិចបាទពុកម៉ែបងប្អូនលោកជ័យមានសួរលោកជ័យជើញមកពីខាងណាដែរអូជើញមកពីតកែវបាទឥឡូវបានបើកឲ្យចូលសុវ័យចិត្តទេលោកជ័យហើយអញ្ជើញមកតាំងពីស្មានណាដែរលោកជ័យតាំងពីម៉ោង5ព្រឹកហើយចាំឡើងមកព្រឹកតែមកតែបានមកលេងលើកោះព្រះអង្គមិនទៅបាត់ប្រហែលជាព្រះអង្គនិមន្តទៅបាត់ហើយលោកជ័យមិនដឹងថាបានជួបពុទ្ធបរិស័ទយើងឬក៏មិនគឺខ្ញុំក៏មិនច្បាស់ដែរបាទបាទអរគុណច្រើនលោកជ័យអរគុណច្រើនបាទបាទពុកម៉ែបងប្អូនដូចបានជួបសង្ឃាជាមួយនឹងលោកជ័យអមាញ់មិញអញ្ចឹងគឺគាត់មកដល់ទីនេះតាំងពីម៉ោង5ព្រឹកឯណោះបាទលឿនជាងអ្នកផលិតនៅ vlog ទេបាទផលិតនៅវីដេអូសម្រាប់បង្ហោះទៅលើបណ្ដាញសង្គម YouTube បាទលឿនជាងអ្នកមកថតវីដេអូទៀតបាទហើយនេះយើងឃើញថាក្រុមគណៈអធិបតីក៏ដូចជាភៀវកិត្តិយសដែលបានមកចូលរួមនៅកម្មវិធីសម្ដែងជនទឹកម៉ែក៏មិនទាន់អញ្ជើញទៅវិញដែរគឺគាត់ប្រហែលជាគាត់មកពីឆ្ងាយហើយគាត់មិនទៀតធ្លាប់បានមានពេលមកលេងនៅលើកោះស័ក្តិសិទ្ធិនេះក៏គាត់បាននៅអញ្ជើញដើរទស្សនានៅទស្សនភាពនៅសមិទ្ធផលផ្សេងនៅលើកោះនេះផងដែរបាទនេះបងប្អូនឃើញថាដូចជាមានភាពសប្បាយដែលយើងមែនទែនបងស្របពេលបើកចូលកោះហើយនៅពេលក្តៅឃើញថាបងប្អូនពុទ្ធបរិស័ទយើងគឺបានយកទឹកដែលបានហូរចេញអំពីកាហាត់ទឹកនេះមកលុបលាងមុខតាំងតែគ្រប់គ្នាតែម្ដងបាទគ្រប់ពេលនឹងអាកាសធាតុក្តៅលើខ្ញុំមិនតន់ទៅណាថ្ងៃទេបាទខ្ញុំនឹងផ្ដិតនៅខ្សែវីដេអូហើយលើក្លងសេរហ័តទឹកនេះជូនពុកម៉ែបងប្អូនបានទស្សនាបាទអាយុបន្តិចដោយសារតែឃើញភាពរីករាយជាមួយនឹងការបានចូលមកមើលរហ័តទឹកក៏ដូចជាទស្សនានៅទស្សនភាពផ្សេងៗនៅលើកោះស័ក្តិសិទ្ធិនេះតតែម្ដង
ពេលវេលាដែលគាត់រងចាំអស់ជាច្រើនម៉ោងគឺបានមកដល់ហើយបាទចាប់ពីម៉ោង1កន្លះនេះទៅគឺនឹងបើកឲ្យបងប្អូនពុទ្ធបរិស័ទយើងអញ្ជើញចូលមកទស្សនានៅលើកោះនេះរហូតដល់យប់ឯណោះបាទមិនដល់ល្ងាចទេគឺរហូតដល់យប់ព្រោះតែបងប្អូនពុទ្ធបរិស័ទយើងមិនអញ្ជើញអញ្ជើញទេនេះគឺអាចមកចូលទស្សនានៅទីនេះរហូតដល់យប់បាទយកតែទីថ្ងៃមករឿងបានប្រមាណប៉ុណ្ណឹងឥឡូវនេះយើងក៏លេចមកគ្នាឃើញថាមានប្រសងក៏បានអញ្ជើញអនិមន្តមកទស្សនានៅរហ័តទឹកនេះដែរផងដែរបាទនេះបងប្អូនមើលទឹកមុខនៃភាពរីករាយរបស់បងប្អូនបរិស័ទយើងដែលបានចូលមកទស្សនានៅលើកោះនេះបាទគឺមានភាពសប្បាយរីករាយជាខ្លាំងគឺពោលថាបើគាត់តែមើលឃើញតាមនៅខ្សែវីដេអូគឺបងប្អូនយើងមានអារម្មណ៍ថាចង់មកឃើញចង់មកស្គាល់ចង់មកមើលនៅការអភិវឌ្ឍដែលលឿននៅក្នុងវត្តសតនេះតែម្ដងបាទការអភិវឌ្ឍពីការសាងសង់សមិទ្ធផលផ្សេងផ្សេងគឺថាលឿនមែនតើម្ដងដោះដូចសិតតែម្ដងបាទបាទបងប្អូនសម្រាប់វីដេអូនៅល្ងាចនេះជាវីដេអូមួយដែលបញ្ជាក់អំពីការបើកឲ្យបងប្អូនពុទ្ធបរិស័ទយើងអញ្ជើញបានចូលទស្សនានៅលើកោះហើយនឹងបានអាចដើរទស្សនានៅតាមផ្លូវដែលបានតម្រៀបទៅដោយថ្មបាយក្រៀមនៅជុំវិញនឹងកោះកុកឡុកនេះនៅថ្ងៃនេះតែម្ដងបាទគឺជាថ្ងៃបុណ្យចម្រើនព្រះជន្មសម្ដេចម៉ែបាទសម្រាប់វីដេអូនេះដែរគឺខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នេះបើសិនជាមានពាក្យពេចន៍កន្លែងណាមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងបាទខណៈពេលនេះដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា